channel កំសាន្តភូមិសូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានថ្មីក្តៅក្តៅជីវិតនិងសង្គមក្តៅក្តៅធ្លាយដំរុយច្បាស់ក្មេងស្រីជិះរងរវើបើកលឿនដូចជុះបុកនិស្សិតស្លាប់ភ្លាមភ្លាមនៅពេលនេះបានធ្លាយដំរុយខ្លះខ្លះហើយតាកិនម្ចាស់រថយន្តរងរវើស្លាកលេខភ្នំពេញ2OHករេ7ដែលបានបើកឡានលឿនដូចជុះបុកនិស្សិតសាកលវិទ្យាល័យម្នាក់ផ្ទប់របងផ្ទះស្លាប់ភ្លាមភ្លាមបើតាមតម្រុយបឋមអ្នកបើកឡានអាចជាមនុស្សស្រីហើយពេលនេះមហាជនកំពុងសំណូមពរឲ្យសមត្ថកិច្ចតាមចាប់ខ្លួនអ្នកបើកឡាននោះឲ្យខានតែបានក្រោយមានតម្រុយច្រើនបែបនេះទៅហើយហេតុការគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់រថយន្តម៉ាករងរវើបុកម៉ូតូមួយគ្រឿងបណ្ដាលឲ្យនិស្សិតស្រីស្លាប់ភ្លាមភ្លាមនោះបាននាំឲ្យមានការចែករំលែកជាច្រើនដងក្នុងនោះដែរមានការបង្ហាញបានសម្គាល់យានយន្តស្លាកលេខភ្នំពេញ 2OF ករេ7ដែលមានឈ្មោះសេងពីទូជាម្ចាស់ប៉ុន្តែពេលនេះឈ្មោះសេងពីទូបានបដិសេធពីប្រទេសរុស្ស៊ីនិងអះអាងថាបានលក់រថយន្តនោះ3ឆ្នាំហើយសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe Channel របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា